ហេតុអ្វីបានជាអាប៊ូហ៊ូរ៉ៃរ៉ាដែលជាអ្នករីវ៉ាយ៉ាត់ហាឌីសច្រើនដែលជាអ្នកពំនាំហាឌីសមកយ៉ាងច្រើនបំផុតហេតុអ្វីបានជាគាត់គឺជាអ្នកដែលពំនាំហាឌីសមកច្រើនបំផុតបែបនេះនៅក្នុងប្រវត្តិសាស្ត្រខ្ញុំនឹងលើកយកមកសង្ខេបដើម្បីប៉ុន្មានចំណុចដើម្បីបង្ហាញជូនទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាបើសិនជាបងប្អូនចង់នឹងកាន់តែច្បាស់សូមចូលរួមតាមដានជាមួយយើងទាំងអស់គ្នាកុំភ្លេចចូល like share follow page របស់យើងទាំងអស់គ្នាផងដែរ كل آمن بالله وملائكته وكتبه ورسله لا نفرق السلام عليكم ورحمة الله وبركاته سلام حرمات ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាដែលតាមជួបគ្នានៅចំណេះដឹងខ្លីអំពីសាសនាឥស្លាមរបស់យើងនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកនៅប្រធានបទមួយក៏ដូចជាប្រវត្តិសាស្ត្ររបស់សាបតជំនិតរបស់នប៊ីសាឡឡោះអាឡៃវ៉ាសាឡាំដែលគាត់ទន្ទេញហាឌីសឬក៏ពំនាំហាឌីសមកយ៉ាងច្រើនបំផុតមានគឺអាប៊ូហ៊ូរ៉ៃរ៉ាអាប៊ូហ៊ូរ៉ៃរ៉ាឈ្មោះរបស់គាត់គឺអាប់ដុររ៉ាហ្មានប៊ីនសាខារអាដាវស៊ីអាហ្សាហរ៉ានីហួអាប់ដុររ៉ាហ្មានប៊ីនសាខារអាដាវស៊ីអាហ្សាហរ៉ានីឈ្មោះរបស់គាត់ណាដែលគេស្គាល់គាត់គឺអាប៊ូហ៊ូរ៉ៃរ៉ាហ្នឹងឯងដែលឈ្មោះរបស់គាត់គឺអាប់ដុររ៉ាហ្មានប៊ីនសាខារអាដាវស៊ីអាហ្សាហរ៉ានីថាតាហារ៉ូវបានជាគាត់គឺជាសាហាបត់របស់នប៊ីសាឡឡោះអាឡៃវ៉ាសាឡាំម្នាក់គាត់រីវ៉ាយ៉ាត់ក៏ដូចជាពំនាំហាឌីសមកច្រើនបំផុតបើសិនជាយើងក្រឡេកមើលទៅសាហាបត់ផ្សេងក៏ដូចជាអាប៊ូបាការអ៊ូម៉ារអ៊ូស្មានអាលីយើងឃើញពួកគាត់ពំនាំហាឌីសមកគឺអត់ច្រើនដូចអាប៊ូហ៊ូរ៉ៃរ៉ាទេអានាស់ប៊ីនម៉ាលិកអ៊ីប្នូអាប់បាសណាភាគច្រើនហាឌីសដែលយើងឃើញគឺអានអ៊ីបនុអានអាប៊ីហ៊ូរ៉ៃរ៉ាអានអាប៊ីហ៊ូរ៉ៃរ៉ាអានអាប៊ីហ៊ូរ៉ៃរ៉ាណាគឺតែងតែឃើញគាត់ពំនាំហាឌីសមកច្រើនដូច្នេះខ្ញុំសូមលើកយកនៅ4ចំណុចថាតើហាឌីសបានជាអាប៊ូហ៊ូរ៉ៃរ៉ាគាត់ពំនាំមកហាឌីសច្រើនបំផុតបែបនេះចំណុចទី1អាប៊ូហ៊ូរ៉ៃរ៉ាគឺត្រូវបានគេបញ្ចូលទៅក្នុងសាហាបត់អាហ្លីសូហ្វាដែលមានន័យថាគឺជាសាហាបត់ដែលក្រីក្របំផុតអាប៊ូហ៊ូរ៉ៃរ៉ាគាត់គឺជាសាហាបត់របស់នប៊ីសាឡឡោះអាឡៃវ៉ាសាឡាំដែលក្រីក្របំផុតដែលអស្រមារបស់គាត់កន្លែងស្នាក់នៅរបស់គាត់គឺនៅមស្ជិដណាបាវីណាអញ្ចឹងបានន័យថាកន្លែងស្នាក់នៅរបស់គាត់អស្រមារបស់គាត់គឺនៅមស្ជិដណាបីអញ្ចឹងបានន័យថាជារឿយៗគឺគាត់ស្ថិតនៅក្នុងមស្ជិដណាបាវីដែលគាត់មានពេលវេលាច្រើនគឺនៅជាមួយនឹងនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំនៅពេលដែលនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំតាស្គីរ៉ាឬក៏តាក់លីមឬក៏ដាស់រំលឹកទៅកាន់សាបាត់គឺតែងតែមានវត្តមានរបស់គាត់គាត់តែងតែមានពេលវេលាច្រើនជាមួយនឹងនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំនៅពេលដែលគាត់មានពេលវេលាច្រើនជាមួយនឹងនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំហើយគាត់តែងតែទទួលបាននៅអ្វីដែលនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំផ្ដល់ទៅចំពោះសាបាត់របស់គាត់នេះគឺជាចំណុចទី1ចំណុចទី2ដែលអាប៊ូហ៊ូរ៉ៃរ៉ាគាត់អរិវាយ៉ាត់ឬក៏ពំនាំហាឌីសមកច្រើនគឺដោយសារតែណាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំឌូអាឲ្យអាប៊ូហ៊ូរ៉ៃរ៉ាទន្ទេញចាំនៅអ្វីដែលគាត់បានលឺបានចេះបានដឹងអំពីណាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំណានៅក្នុងហាឌីសរបស់ណាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំគឺណាប៊ីសាឡឡោះអាឡៃវ៉ាសាឡាំបានសុំឌូអាឲ្យអាប៊ូហ៊ូរ៉ៃរ៉ាណាឲ្យខ្លាចទៅជាអ្នកដែលអាលឹមខ្លាចទៅជាអ្នកដែលទន្ទឹងចាំឬក៏នៅពេលដែលគាត់បានដឹងបានឃើញបានលឺនៅអ្វីដែលរ៉ាស៊ូលឡោះសាឡឡោះអាឡៃវ៉ាសាឡាំប្រាប់ហើយគឺគាត់ចាំគាត់អត់ភ្លេចទេណានៅពេលសាឡឡោះអាឡៃវ៉ាសាឡាំសូមទូឲ្យទៅចំពោះអល់ឡោះស៊ុបហានដាហ៊ូតាឡាឲ្យអប៊ូហ៊ូរ៉ៃរ៉ាខ្លាចទៅជាអ្នកដែលទន្ទឹងចាំចំណុចទី3គឺអប៊ូហ៊ូរ៉ៃរ៉ាគាត់ឧស្សាហ៍ព្យាយាមសួរសាហាបត់ផ្សេងផ្សេងណាគាត់តែងតែសួរទៅកាន់អាប៊ូបាការណាគាត់តែងតែសួរទៅកាន់អ៊ូម៉ារអូស្មានអាលីណាគឺសាហាបត់ផ្សេងផ្សេងទៀតគឺអាប៊ូហ៊ូរ៉ៃរ៉ាគាត់តែងតែសួរគាត់ឧស្សាហ៍សួរជួបអ្នកនេះគាត់តែងតែនិយាយសួរសុខទុក្ខហើយគាត់តែងតែសួរអំពី
ថាបានដឹងអីពីនពីអីបានដឹងអីពីនពីរឿងអ្វីអ្វីចឹងទៅណាគឺគាត់ជាមនុស្សដែលឧស្សាហ៍បែបនេះនេះគឺជាចំណុចទី3ចំណុចទី4ហើយបានជាអពុហរៈទន្ទឹងចាំនៅហាទិសច្រើនគឺដោយសារតែគាត់ផ្ដោតសំខាន់ទៅលើការរៀនទន្ទឹងនឹងហាទិសតែម្ដងណាគាត់ផ្ដោតសំខាន់បានថា focus ទៅលើហាទិសរបស់នប៊ីសាឡឡោះអាឡៃសាឡាំបានថាប្រសាសន៍របស់នប៊ីសាឡឡោះអាឡៃសាឡាំនៅពេលដែលនប៊ីសាឡឡោះអាឡៃវ៉ាសាឡាំជួបនៅរឿងបែបនេះនិយាយទៅកាន់នេះបានថាប្រើមនុស្សឲ្យធ្វើបែបនេះគឺអាប៊ូហ៊ូរ៉ៃរ៉ាគឺផ្ដោតសំខាន់តែម្ដង4ចំណុចនេះអាចថាមានលើសនឹងទៀត4ចំណុចនេះគឺជាចំណុចដែលអាប៊ូហ៊ូរ៉ៃរ៉ាមានអញ្ចឹងបានជាគាត់ខ្លាយទៅជាអ្នកដែលពំនាំហាទិសមកច្រើនបំផុតអាល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នៅក្នុងថ្ងៃនេះគឺរាល់ដងយើងតែងតែលើកអំពីទូអារបស់នប៊ីសាឡឡោះអាឡៃសាឡាំក៏ដូចជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាណាប៉ុន្តែថ្ងៃនេះយើងលើកអំពីសាហបាត់របស់នប៊ីសាឡឡោះអាឡៃសាឡាំអាប៊ូហ៊ូរ៉ៃរ៉ាររ៉ាយ៉ាឡោអានដែលឈ្មោះរបស់គាត់គឺអាប់ឌុររ៉ាហ្មានប៊ិនខសសាខារអដោស៊ីអាសាហរ៉ានីសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាពេញចិត្តសូមជួយចែករំលែកបន្តទៅកាន់បងប្អូនរបស់យើងផ្សេងទៀតអំពីប្រវត្តិមួយនេះផងដែរហើយឆ្លៀតនៅក្នុងឱកាសនេះសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងថាបើសិនជាបងប្អូនចង់ធ្វើនូវអំរះបដិលអំរះសម្រាប់អ្នកដែលស្លាប់ទៅធ្វើឲ្យឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអំរះឲ្យគាត់អាចទំនាក់ទំនងជាមួយនឹងយើងបានតម្លៃសម្រាប់មកដែរមួយវិញទៀតបើសិនជាបងប្អូនចង់ទៅចូលរួមអំរះជាមួយនឹងក្រុមរបស់យើងគឺយើងចាប់ផ្ដើមទៅនៅថ្ងៃទី9ខែ11ខាងមុខនេះគឺយើងទៅធ្វើអំរោះរយៈពេល15ថ្ងៃបើសិនជាបងប្អូនចង់ចូលរួមគឺអាចចូលរួមជាមួយនឹងយើងបានតម្លៃសម្រាប់មកដែរអល់ហាំឌូលីឡាបើសិនជាបងប្អូនគិតថាប្រធានបတ်មួយនេះមានប្រយោជន៍សំខាន់បងប្អូនពេញចិត្តសូមជួយចែករំលែកបន្តទៅកាន់បងប្អូនរបស់ខ្ញុំផ្សេងទៀតការចុច Like Share ហើយជួយ Follow Page របស់ខ្ញុំម្នាក់មួយដើម្បីឲ្យចំណេះដឹងមួយនេះទៅដល់បងប្អូនអ៊ីស្លាមរបស់ខ្ញុំផ្សេងទៀតផងដែរសូមបញ្ចប់តើវាបិលៃតាហ្វិកវ៉ាលីដាយ៉ាបសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍